អង្គការជនពិការកម្ពុជារកឃើញថាជនពិការនៅតែជួបបញ្ហាលំបាកនៅក្នុងពេលបោះឆ្នោតចំណែកឯអ្នកណែនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថាកោជបនឹងយកបញ្ហារបស់ជនពិការទៅបកស្រាយទៅដោះស្រាយជាមួយនឹងមន្ត្រីពាក់ព័ន្ធដើម្បីជួយសម្រួលការលំបាករបស់ពួកគាត់នៅពេលបោះឆ្នោតសកលឆ្នាំ2018ខាងមុខនេះលោកជុនច័ន្ទរ៉ែនមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះធានាយ៉ាងណាឲ្យការបោះឆ្នោតនោះមានការចូលរួមយ៉ាងពេញលេញពីបងប្អូនជនពិការក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អង្គការជនពិការកម្ពុជាបានធ្វើសន្និសីទសារព័ត៌មានបង្ហាញពីផលលំបាករបស់ជនពិការដើម្បីផ្សព្វផ្សាយទៅភាគីពាក់ព័ន្ធនិងកោះច្បងឲ្យបានដឹងអំពីបញ្ហានេះប្រធានអង្គការជនពិការកម្ពុជាដឹងថាបញ្ហាដែលជនពិការជួបប្រទះនោះមានដូចជាការមិនឲ្យតម្លៃដល់ជនពិការក្នុងពេលឈររងចាំបោះឆ្នោតថប់ឆ្នោតនៅខ្ពស់បន្ទប់សម្ងាត់តូចចង្អៀតគ្មានជំនួយដល់ជនពិការដែលកោថ្លង់ការមិនទាន់មានព័ត៌មានត្រឹមត្រូវស្ដីពីដំណើរការនៃការបោះឆ្នោតជាដើមអង្គការជនពិការកម្ពុជានឹងរៀបចំជារបាយការណ៍ដាក់ទៅក្រសួងសង្គមការិច្ចហើយនឹងកោជបក៏ដូចជាម្ចាស់ជំនួយហើយនឹងអង្គការពាក់ព័ន្ធដើម្បីធ្វើយ៉ាងម៉េចឲ្យគាត់យល់អំពីសេចក្តីត្រូវការរបស់បងប្អូនជនពិការហើយនឹងយើងនឹងមានកិច្ចប្រជុំបន្តទៀតជាមួយនឹងកោជបដើម្បីរកយន្តការក្នុងការធ្វើការរួមគ្នាដើម្បីងាយស្រួលនឹងជួយសម្រួលដល់បងប្អូនជនពិការក្នុងច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការចែងថាជនពិការទាំងអស់ត្រូវបានធានាការចូលរួមក្នុងវិស័យនយោបាយជនពិការជើងម្នាក់បានប្រាប់ថាការធ្វើដំណើរចុះឡើងដើម្បីទៅបោះឆ្នោតមិនមែនជាបញ្ហាសម្រាប់រូបលោកនោះទេប៉ុន្តែអ្វីដែលរូបលោកជួបប្រទះនោះគឺបញ្ហាហឹបឆ្នោតនៅខ្ពស់ដែលមិនអាចឲ្យលោកយកសញ្ញាឆ្នោតដែលលោកគូហើយទម្លាក់នៅក្នុងហឹបដោយផ្ទាល់ដៃហើយមន្ត្រីរៀបចំការបោះឆ្នោតក៏មិនសូវយកចិត្តទុកដាក់ជួយសម្រួលដល់ជនពិការផងដែរការបោះឆ្នោតអាណត្តិក្រោយនឹងខាងកោជបក៏ដូចជាខាងអង្គការក៏ដូចជាអ្នកដែលពាក់ព័ន្ធនឹងសូមជួយសម្រួលយ៉ាងណាគឺជួយនៅក្នុងបរិវេណនៃមណ្ឌលបោះឆ្នោតគួរតែសម្រួលយ៉ាងណាដល់បងប្អូនជនពិការគ្រប់ប្រភេទឲ្យគាត់បានចូលរួមក៏ដូចជាស្ងាយស្រួលសម្រាប់ពួកគាត់ក្នុងការចោះឈ្មោះឆ្នោតក៏ដូចជាការបោះឆ្នោតផងដែរក្នុងចំណោមអ្នកចោះឈ្មោះបោះឆ្នោតជិត8លាននាក់កោជបបង្ហាញថាពលរដ្ឋជាង 89% បានទៅបោះឆ្នោតទាំងកោជបនិងអង្គការជនពិការកម្ពុជាមិនទាន់បង្ហាញចំនួនជនពិការដែលបានទៅបោះឆ្នោតកាលពីថ្ងៃទី4ខែមិថុនានៅឡើយអ្នកនាំពាក្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកហុងពុធាទទួលស្គាល់បញ្ហាប្រឈមរបស់ជនពិការដែលជួបការលំបាកក្នុងពេលបោះឆ្នោតប៉ុន្តែលោកថាបញ្ហាកាត់ឡើងតិចតួចប៉ុណ្ណោះទោះជាយ៉ាងណាក្តីលោកថាកោជបនឹងលើកយកបញ្ហារបស់ជនពិការមកដាក់លើតុដើម្បីដោះស្រាយបន្ថែមទៀតនៅពេលខាងមុខប្រធានអង្គការជនពិការកម្ពុជាលោកងិនសៅរតយល់ថាបើបញ្ហារបស់ជនពិការដែលជួបប្រទះក្នុងការបោះឆ្នោតឆ្នាំ2017នេះត្រូវបានអ្នកពាក់ព័ន្ធយកមកគិតគូរដើម្បីដោះស្រាយនោះការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018បញ្ហាប្រឈមរបស់ជនពិការនឹងត្រូវបានកាត់បន្ថយខ្ញុំជុនច័ន្ទរ៉ែនអាស៊ីសេរីភ្នំពេញ